ចាមកដល់ហើយណាមកដល់ហើយណាបងប្អូនចាកំសៀវដាំទឹកអគ្គិសនីខ្នាត3លីត្រទទួលការគ្រប់គ្រងច្រើនមែនតែនពីអតិថិជនណាបងប្អូនណាសម្រាប់កំសៀវដាំទឹកអគ្គិសនីពីរម៉ូតនេះគឺមុខងារដូចគ្នាស្អាតដូចគ្នាណាបងប្អូនណាអ្វីដែលសំខាន់គឺងាយស្រួលក្នុងការប្រើណាហើយទទួលស្គាល់និងគ្រប់គ្រងច្រើនមែនតែនពីអតិថិជនណាបងប្អូនជាពិសេសគឺម៉ាក់ម៉ាក់ដែលមានកូនតូចជាទីស្រឡាញ់ណាងាយស្រួលក្នុងការកំណត់សីតុណ្ហភាពសម្រាប់ឆុងទឹកដោះគោកូនណាបងប្អូនណាសម្រាប់ពីរម៉ូតនេះគឺមុខងារគឺដូចគ្នាណាបងប្អូនណាបងប្អូនអាចកំណត់សីតុណ្ហភាពប្រហែលចាប់ពី45ដល់95អង្សាណាបងប្អូនងាយស្រួលក្នុងការឆុងទឹកដោះគោកូនណាហើយអាចកំណត់ចំនួនទឹកនៃការចាក់ឆុងទឹកដោះគោក៏បានដែរណាបងប្អូនណាហើយអាចជាលក្ខណៈប្រើជាលក្ខណៈ touch screen ណាបងប្អូនចាជាលក្ខណៈចុចណាចុចទាំងពីរណាបងប្អូនសៀវដាំទឹកអគ្គិសនីនេះគឺចំណុះ3លីត្រកម្លាំងវ៉ាត់800វ៉ាត់ដូចគ្នាទៀតណាបងប្អូនហើយហើយសម្រាប់រូបរាងវិញគឺស្អាតខ្លាំងមែនតើណាបងប្អូនណាហើយសម្រាប់នៅខាងក្នុងគឺដូចគ្នាទៀតណាបងប្អូនណាជាលក្ខណៈសាច់កែវគឺក្រាស់ល្អណាហុំព័ទ្ធទៅដោយជ័រស្វិតណាបងប្អូនណាហើយអាចអាចដោះចេញបានទាំងពីរណាបងប្អូនចាងាយស្រួលមែនតើណាបងប្អូនអាចដោះដោះពីរនេះសម្រាប់យកទៅដាក់ទឹកណាបងប្អូនណាចាអាចយកទៅដាក់ទឹកណាហើយត្រូវការលាងសម្អាតអីគឺយើងយកកំប៉ុងពីរនេះគឺសម្រាប់យើងដាក់ទឹកហើយយើងអាចយកទៅលាងបានណាអញ្ចឹងម៉ាក់ម៉ាក់សម្រាប់ម៉ាក់ម៉ាក់ជាទីស្រឡាញ់ហើយអាចសម្រាប់ប្រើកំសៀវដាំទឹកអគ្គិសនីពីរម៉ូតនេះណាងាយស្រួលក្នុងការប្រើងាយស្រួលក្នុងការឆុងទឹកដោះគោកូនងាយស្រួលក្នុងការឆុងកាហ្វេឆុងតែអីក៏បានដែរណាបងប្អូនណាអញ្ចឹងសម្រាប់ម៉ាក់ម៉ាក់បងប្អូនទាំងអស់គ្នាដែលត្រូវការអាច chat ចូល page បានណាធានាគុណភាពហើយនឹងតម្លៃជូនបងប្អូនណាបងប្អូនចា។